ជំរាបសួរអ្នកទាំងអស់គ្នាខ្ញុំមកលេងវត្តធនមុនឃើញថាស្ងាត់ល្អមែនតើបាទស្ងាត់នេះមកមួយក្មេងៗបាទមកមួយក្មេងៗជាកអង្គុយមកមួយឌីណាកាកាបាទស្ងាត់ល្អ ហើយក្មេងៗពេលច្រើនមកដល់វត្តនេះខ្លាចខ្មោចបាទ ខ្លាចខ្មោចវាស្ងាត់មែនតើហើយវាភ្នោខ្មោចវានៅច្រើនណាភ្នោខ្មោចភ្នោខ្មោចហើយអាដើមឈើវាស្ដុកបាទស្ដុកស្ដុកហើយវាត្រជាក់បាទត្រជាក់ហើយវាលក្ខណៈថាមើលទៅក្មេងៗព្រួយព្រួយតែសម្រាប់ខ្ញុំវាអត់មានអីបញ្ហាបងអឺព្រួយព្រួយហើយអ្នកលក់ដូរដឹកអីហ្នឹងភាគច្រើនគាត់ឈប់តាមណាគៀងគៀននេះទៅចង់រឹងដេកបាទដេកចង់រឹងដេកលេងបាទជាពិសេសម៉ោង2 10បាយថ្ងៃត្រង់ហើយភាគច្រើនគាត់ញ៉ាំឥឡូវខ្ញុំដើរឡើងណាផ្លូវឡើងរបស់គេគឺស្អាតណាបាទផ្លូវឡើងរបស់គេទៅមានពណ៌មានក្រហមមើលអាចដាមកខាងទៀតមានពណ៌ដូចឥន្ទនូអញ្ចឹងពណ៌ច្រើនស្ងាត់សម្រាប់ខ្ញុំมันមានអីជាខ្លាចអីទេខ្លាចតែមនុស្សទេតែមនុស្សឲ្យភ្នោខ្មោចច្រើនមែនទែនច្រើនណាស់ភ្នោខ្មោចច្រើននៅខាងក្រោយនោះទៀតភ្នោខ្មោចមើលទៅឡើងព្រឺព្រួយព្រឺព្រួយព្រឺព្រួយចឹងទៅពួកគាត់មកហើយលេចចង់មកទៀតបងប្អូនមើលទស្សនភាពយកឲ្យមើលកាមេរ៉ាមុខមើលស្ដុកស្ដុកឯងស្ដុកហើយវាមានភ្នោខ្មោចនៅខាងក្នុងហ្នឹងបាទយើងមើលមិនឃើញទេអូនេះបោះតង់ថតអីអេហ្មង កំឡាក់លូតអង្គុយ ចុះក្នុងព្រៃលេងដោះចុះក្នុងព្រៃណាឃើញទេស្ងាត់ អូមើលលើ ថតដល់លោកឃើញអាណាដកកយមួយអឺដល់វាអញ្ចឹងហើយស្លាយវាដោះនេះខាងមកខាងនេះក៏ស្ដុកស្ដុកតែភ្នោនេះភ្នោមួយទៀតណាភ្នំស្ដុកដប់ព្រៃនៅលើនោះវាវត្តតែបានឡើងទៅលើជាឡើងទៅលើជាឡើងទៅលើជាឡើងទៅលើស្ងាត់ហ្នឹងហើយអឺ ខ្ញុំគិតថាអ្នកដែលនៅនេះបើចង់មកលេងមកលេងបានស្ងាត់ល្អស្អាតណាស់ មើលលើ មកលេងរមណីយដ្ឋានវត្តថត់មុនបាទនេះកាកា មុនមុន វត្តថត់មុនបាទពួកក្មេងៗគាត់ចង់មកគាត់ចង់មើលអាកន្លែងព្រឺព្រួយចឹងណា ខាងនោះវិញណា អូកាមេរ៉ាមកមកតាអ៊ីវចឹងលឺផ្ទះខ្លាំងពេកអូខេមីហើយតាណាវិញ អោឈឺបងហើយ ចូលទៅកន្លែងភ្នោខ្មោចអាចូលចូលទៅកន្លែងភ្នោខ្មោចព្រួយព្រួយអ ចុះមក និយាយទៅដែរ កូនឡានេះមកកូនឡានេះ អីចង់ទៅមើលកន្លែងភ្នោខ្មោចបងប្អូនយ៉ាត់យំឡើងដេកយំដេកយំហើយខ្ញុំទៅវាស្ងាត់ដែរស្ងាត់រៀងរៀងភ័យភ័យដែរតែមិននេះទេភ័យស្ងាត់ស្ងាត់បាទតែខ្លាចខ្លាចទេ ដាក់មកវិញ អឺយូហានអគូអី អត់គូ បាទឥឡូវក្មេងៗចង់នាំនេះចង់ទៅចង់ទៅមើលកន្លែងទៅហ្នឹងវាទៅនៅវាមានទឹកលិចទឹកលិចទឹកលិចវានៅជុំភ្នោអញ្ចឹងខ្ញុំសម្រាប់ខ្ញុំវារៀងឆ្អើមបើថារោត្រីហ្នឹងសម្បូរត្រីដើម្បីអាកន្លែងភ្នោខ្មោចអញ្ចឹងសម្បូរត្រីនៅហើយវាមាត់ត្រីវាច្រើនណាហើយបើសិនជាយើងតនេសាទរោត្រីនៅហ្នឹងពិបាកញ៉ាំត្រីហ្នឹងណាពិបាកញ៉ាំត្រីនៅហ្នឹងគឺ អិនជឿ ហ៊ានញ៉ាំត្រីកន្លែងភ្នោខ្មោចលៀប No. ហ៊ានណាមកក៏មកហ៊ានណាវារៀងឆ្អាបឆ្អាបដូចថាសម័យគាត់ថាត្រីខ្មោចហ្នឹងវាស៊ីសពសពសាក់សពមនុស្សអញ្ចឹងទៅ ហើយយើងស៊ីវាដូចមិនហ៎បាទនិយាយបងប្អូនអញ្ចឹងអាហ្នឹងខ្ញុំមកលេងវត្តធនមុនបងប្អូនណាOK យើងលេងវត្តធនមុន តែមើលផងម៉ាក់ចាំទៅមើលនៅខ្មែរទាំងអស់គ្នាចាំតពាក់ត្រូយ ចង់មើលហូរខត់អស់គ្នានឹងភ័យភ័យនេះហើយជីចេញទៅដល់កន្លែងវត្តហ្នឹងគេឆ្ងល់តិចមិននឿយទៅលេងទៅហ្នឹងបាទ អូយ ភ័យអូយ៉ាងបងប្អូនមកខ្មោចអឺព្រួយព្រួយហ្នឹងហើយ។ ឡើង។